លោកឆានុនត្អូនត្អែងយ៉ាងកំសត់គណៈភរិយាមេតុងទីនហៃស៊ូមូលីកាមិនទាន់ចេញពីមន្ទីរខុំខៀងរយៈពេល7កំឡុងឆ្នាំហើយដែលមេតុងទីនហៃស៊ូមូលីកាបានជួបមន្ទីរខុំខៀងដែលធ្វើឲ្យស្វាមីលោកឆានុនតែកបង្ហាញអារម្មណ៍សោកសាយនឹងភរិយានិងចង់ឲ្យភរិយាវល់មករួមរស់ជុំគ្នាក្នុងពេលឆាប់ឆាប់នេះយ៉ាងណាមិញថ្មីថ្មីលោកឆានុនបានបង្ហាសារត្អូនត្អែងជាសាធារណៈដែលធ្វើឲ្យអ្នកលេីមមដែងសង្គមមានការអាណិតអាសូរនិងបដិលក អ្នកតារាសំដိုင်းលោកឆានុនបាននិយាយថាទ្រមរសព្រុសរងចាំអូនមកវិញរកលុយសងគេជាមួយគ្នា Miss you my strong wife សារໄថ្លមួយនេះបានធ្វើជាអ្នកលេមដាញ់សង្គមមានការចាប់អរំនិងបង្ហាញការអណិតអាសូរដល់គ្រប់លោកហើយខ្លះទៀតក៏បាននួនមាត់ថាពិតជាប្តីល្អដែលនៅរងចាំរួមសក់រួមទុកជាមួយភរិយាហើយខ្លះទៀតសួរថាតើមេតុងទីនរូបនេះពេលណា ដល់អ្នកនាងមូលីកាបានចេញមានស្រីភិយវិញតែយ៉ាងណាលោកពំតនបានឆ្លើយតបក្រោយកោះបញ្ជាក់ថាអតីតតារាចម្រៀងនឹងចមីទុងទីនអនឡាញដល់ល្បីល្បាញមូលីកាត្រូវបានកំឡុងកងរិទ្ធអាវុធហັດរិទ្ធធនីភ្នំពេញចោទខត់ខ្លួននៅថ្ងៃទី14ខែធ្នូកន្លងទៅតាម declaration បញ្ជាឲ្យចោលខ្លួនរបស់ព្រះរាជអាជ្ញានៃអិយការអមសាលាដំបងរិទ្ធធនីភ្នំពេញពាក់ព័ន្ធករណីមិនបំពេញកាតព្វកិច្ចចំពោះឧបករណ៍ដែលអាចជួយដោះពលគឺការចេញផ្សាយស្អុយ បានមានទឹកប្រាក់ចិត្តប្រមាណ70ម៉ឺនដុល្លារគេចាំបានថាក្រោយបញ្ចប់អាជីវកម្មចម្រៀងនៅផលិតកម្មរកអឿនមូលីកាបានងាកមុខលក់ជ្រូកជើងមាត់និងបន្តលក់ផលិតផលថែរក្សាសម្ផស្សឃើញថាទទួលបានជោគជ័យគួសសមតែក្រោយមកនាងក៏មកលេងទំទិនតាមអនឡាញដែលមិនបានប៉ុន្មានផងរបបមួយនេះក៏ត្រូវបរាជ័យរហូតធ្លាក់ខ្លួនជាប់ពន្ធធានាគីដោយសពថ្ងៃនេះ